ចាសសូមលំអរកាយគ្រប់នឹងជំរាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាជាទីមេត្រីបច្ចុប្បន្ននេះយើងឃើញហើយថាជំងឺ Covid-19 ដែលជាជំងឺឆ្លងដ៏សាហាវដែលមកដល់ពេលនេះគឺជាង200ប្រទេសហើយដែលបានឆ្លងនៅជំងឺ Covid-19 ហើយក៏មានករណីឆ្លងដល់ប្រជាពលរដ្ឋរហូតដល់តែជាង3លាននាក់ហើយនឹងស្លាប់រហូតដល់តែជាង20,000នាក់ផងដែរហើយក្នុងនោះក៏មានករណីព្យាបាលជាសះស្បើយក៏ប៉ុន្តែក្នុងករណីនោះដោយសារតែយើងគ្មានថ្នាំវ៉ាក់សាំងដើម្បីចាក់ការពារក៏មានករណីលើកឡើងវិញគេថាលាប់នៅជំងឺ Covid-19 ដូច្នេះដើម្បីឲ្យមានការទាមទារបងប្អូនប្រជាពលរដ្ឋមានការចូលរួមក្នុងការត្រង់ត្រាប់ក៏ដូចជាអនុវត្តឲ្យបានខ្ជាប់ខ្ជួនទៅនឹងចាសារអំពាវនាវរបស់រាជរដ្ឋាភិបាលក៏ដូចជាសារអប់រំរបស់ក្រសួងសុខាភិបាលក្នុងការការពារនិងទប់ស្កាត់ទៅនឹងជំងឺ Covid-19 ដែលវិធានការពារនេះមួយដែលអាចរួមគ្នាក្នុងការការពារកុំឲ្យឆ្លងនៅជំងឺដ៏កាចសាហាវមួយនេះហើយនៅក្នុងប្រទេសកម្ពុជាយើងត្បិតណាស់តែឆ្លងនៅជំងឺ Covid-19 ដែលសុទ្ធសឹងតែជាករណីឆ្លងយើងចូលមកចាដូច្នេះហើយនៅក្នុងពេលនេះយើងមានរហូតដល់តែ122ករណីដែលក្នុងនោះនៅក្នុងកម្ពុជាយើងមិនមានករណីស្លាប់ដូចនៅបណ្ដាប្រទេសទេហើយចំពោះករណីជាសះស្បើយគឺយើងបានជាសះស្បើយជាបន្តបន្ទាប់ក្នុងនោះក៏មានការចូលរួមដ៏ធំចាក្នុងនោះគឺមានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាដែលបានមានដាក់សារណែនាំនិងវិធានការការពាររបស់ក្រសួងសុខាភិបាលដែលក្នុងនោះក៏មានមិនថាស្ថាប័នពាក់ព័ន្ធទាំងអស់មានការចូលរួមយ៉ាងសស្រាក់សស្រាំក្នុងការរួមគ្នាទប់ស្កាត់ទៅនឹងជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាក្នុងនោះក៏មានកាកបាទក្រហមកម្ពុជាដែលជាស្ថាប័នមនុស្សធម៌ក្នុងការជួយដល់ប្រជាពលរដ្ឋក្នុងការលើកកម្ពស់សុខុមាលភាពជាចម្បងហើយនឹងលើកកម្ពស់ដូចជាសម្រាប់នៅទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋដូច្នេះនៅក្នុងពេលនេះដោយសារតែបច្ចុប្បន្ននេះកម្ពុជាយើងក៏បានមានករណីឆ្លងទៅនឹងជំងឺ Covid-19 ដូច្នេះចង់ដឹងថាតើកាកបាទក្រហមកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចគតិព្រះបណ្ឌិតបូរនីហ៊ុនសែនតើបានដាក់ចេញក៏ដូចជាអនុវត្តនៅសកម្មភាពការងារអ្វីខ្លះដើម្បីរួមគ្នាក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 ដូច្នេះថ្ងៃនេះគឺមានការផ្ដល់កិត្តិយសដល់ខ្ពង់ខ្ពស់ពីលោកជំទាវចាស់ម៉ែនរិសោភ័ក្រដែលជាអគ្គលេខាធិការរងទី1នៃកាកបាទក្រហមកម្ពុជាដូច្នេះដើម្បីចង់ដឹងច្បាស់នៅសកម្មភាពនេះក្នុងការចូលរួមចំណែកដូច្នេះសូមអនុញ្ញាតជួបជាមួយនឹងលោកជំទាវដូចតទៅចាសសូមគោរពជំរាបសួរលោកជំទាវអរគុណច្រើនចំពោះលោកជំទាវក្នុងការផ្ដល់ជូននៅកិច្ចសម្ភាសដ៏មានសារៈសំខាន់ជូនទូ Fresh News ចាសជាដំបូងក៏សូមឲ្យលោកជំទាវជួយជម្រាបជូនអំពីសកម្មភាពនេះដឹងឲ្យថាកាកបាទក្រហមបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមទៅក្នុងការសម្រាលនៅទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលជួបនឹងគ្រោះមហន្តរាយផ្សេងតែពេលនេះកម្ពុជាយើងកំពុងតែជួបនៅវិបត្តិ Covid-19 តើកាកបាទក្រហមកម្ពុជាបានដាក់ចេញក៏ដូចជាអនុវត្តនៅសកម្មភាពណាខ្លះចូលរួមចំណែកក្នុងការប្រយុទ្ធនឹងជំងឺ Covid-19 នេះចាសូមគោរពអញ្ជើញចាសូមអរគុណណាស់ចំពោះការចាប់អារម្មណ៍របស់ទូរទស្សន៍ Fresh News មកលើសកម្មភាពការងាររបស់កាកបាទក្រហមកម្ពុជាគឺជាពិសេសនៅក្នុងដំណាក់កាលនៃការដែលប្រជាជនកម្ពុជាយើងនឹងកំពុងតែចូលរួមជាមួយនឹងសកលលោកនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ចាដោយដែលក្មួយក៏ដូចជាទូរទស្សនិកជនបានជៀបស្នាប់ហើយគឺកាកបាទក្រហមកម្ពុជាមានសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាព្រះប្រធានកិត្តិយសហើយមានសម្ដេចគតិព្រះបណ្ឌិតបូរនីហ៊ុនសែនជាប្រធានគឺយើងត្រូវបំពេញនៅតួនាទីជាជំនួយការឲ្យអាជ្ញាធរសាធារណៈនៅក្នុងវិស័យមនុស្សធម៌ហើយនៅក្នុងវិស័យមនុស្សធម៌នេះយល់ទៅតាមយុទ្ធសាស្ត្រ2011-2020របស់កាកបាទក្រហមកម្ពុជាគឺយើងមានហៅថាការងារស្នូលចំនួន4ហើយដែលនៅក្នុងនោះមានការងារគ្រប់គ្រងគ្រោះមហន្តរាយការងារអប់រំថែទាំសុខភាពតាមសហគមន៍ការងារលើកកម្ពស់យល់ដឹងអំពីច្បាប់មនុស្សធម៌អន្តរជាតិនិងលើកកម្ពស់សេចក្តីថ្លៃថ្នូរមនុស្សជាតិក៏ដូចជាការងារអភិវឌ្ឍស្ថាប័នអញ្ចឹងចំពោះគឺជំងឺឆ្លងហៅថាជំងឺ Covid-19 នេះគឺជាផ្នែកមួយដែលស្ថិតនៅក្នុងខាងផ្នែកអប់រំសុខភាពតាមសហគមន៍ហើយអប់រំសុខភាពតាមសហគមន៍នេះគឺជាជំងឺមួយដែលជាជំងឺឆ្លងឆាប់រហ័សអញ្ចឹងទេសកម្មភាពការងាររបស់កាកបាទក្រហមកម្ពុជាគឺយើងទី1ត្រូវផ្ដោតទៅលើសហគមន៍ដែលជាចម្បងនៅក្នុងការអប់រំផ្សព្វផ្សាយហើយនៅក្នុងនោះគឺថាមុននឹងយើងឈានទៅដល់សហគមន៍យើងត្រូវដឹងថាដោយសារតែជំងឺនេះវាថ្មីហើយនៅក្នុងអញ្ចឹងយើងទី1យើងត្រូវរៀបចំនៅក្នុងទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជារបស់យើងសំខាន់បំផុតគឺយើងត្រូវមានវិធានការការពារទីកន្លែងការធ្វើការងាររបស់យើងហើយជាពិសេសគឺអប់រំហើយតាមមន្ត្រីបុគ្គលិករបស់យើងនឹងឲ្យយល់ដឹងអំពី
វិធានការនៃការការពារជំងឺឆ្លង COVID នេះហើយយើងដឹងហើយថានៅក្នុងពេលដែលមានអ្វីកើតឡើងគឺកាកបាទក្រហមកម្ពុជាត្រូវតែមានមុខនៅក្នុងការបំពេញការងាររបស់ខ្លួនអញ្ចឹងទេសំខាន់បំផុតគឺមនសិការនិងស្មារតីទទួលខុសត្រូវរបស់មន្ត្រីឬក៏បុគ្គលិកម្នាក់នៅក្នុងការចូលរួមថែរក្សាសុខភាពខ្លួនជាចម្បងសិនចានេះហើយថាជាចំណុចទី1ចំណុចទី2គឺយើងត្រូវគិតអំពីថាអ្វីដែលយើងត្រូវធ្វើសម្រាប់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងពេលនេះគឺថាមិនដូចជានៅក្នុងការដែលចុះធ្វើសកម្មភាពឆ្លើយតបគ្រោះមហន្តរាយឲ្យធម្មជាតិដូចជាទឹកជំនន់ខ្យល់ឬក៏ថារាំងស្ងួតខ្យល់ព្យុះនោះទេបានន័យថាការធ្វើសកម្មភាពដោយធនធានមនុស្សរបស់យើងត្រូវមានការប្រុងប្រយ័ត្នព្រោះនេះគឺជាការឆ្លងពីមនុស្សទៅនឹងមនុស្សហើយឆ្លងនឹងទៅពាក់ព័ន្ធទៅនឹងការប្រមូលផ្ដុំមនុស្សពាក់ព័ន្ធទៅនឹងហៅថាការធ្វើចលនាប្រជាសាស្ត្ររបស់យើងចាដូច្នេះការធ្វើដំណើររបស់មន្ត្រីបុគ្គលិករបស់យើងនឹងវាមានកម្រិតចាអញ្ចឹងនៅក្នុងនេះគឺថាទី1គឺថាថ្នាក់ទីស្នាក់ការកណ្ដាលគឺយើងមិនអាចបានចុះទៅតាមសហគមន៍ដោយដែលយើងសកម្មភាពផ្សេងទៀតទេអញ្ចឹងអ្វីដែលយើងបានធ្វើគឺទៅតាមរយៈរចនាសម្ព័ន្ធហើយនឹងបណ្ដាញការងារជាសាខាទាំង25រាជធានីខេត្តរួចហើយយើងមានអនុសាខានៅតាមស្រុកនិងតាមខណ្ឌទាំងអស់រួចហើយយើងមានក្រុមកាកបាទក្រហមនៅតាមឃុំនិងយើងមានអ្នកស្ម័គ្រចិត្តនៅតាមភូមិចឹងទេនេះហៅថាជាកម្លាំងការងាររបស់យើងទៅតាមរចនាសម្ព័ន្ធនិងហៅថាស្ថាប័នរបស់យើងដែលបានរៀបចំអញ្ចឹងនៅក្នុងរយៈពេលនេះគឺថាការងារអ្វីគឺយើងបានធ្វើទំនាក់ទំនងគ្នាទៅតាម video conference ហើយនិងទៅតាម Telegram ដើម្បីធ្វើការងាររបស់យើងនៅក្នុងការគោលការណ៍ណែនាំទន្ទឹមនោះដែរគឺយើងបានចេញនៅជាសេចក្តីណែនាំចំនួន3លើករួចមកហើយសម្រាប់ការអនុវត្តនានាជាពិសេសនៅក្នុងពេលដែលរាជរដ្ឋាភិបាលលោកដាក់វិធានការដើម្បីធ្វើការអនុវត្តអញ្ចឹងនៅក្នុងរយៈពេលនៃការងារនេះគឺថាសំខាន់បំផុតយើងចូលរួមនៅក្នុងការអប់រំផ្សព្វផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋយើងនឹងឲ្យលោកមានការយល់ដឹងថាតើយើងត្រូវមានវិធីតែយើងត្រូវការពារយ៉ាងម៉េចអំពីជំងឺ Covid ហើយសំខាន់បំផុតនោះគឺថាយើងត្រូវមានការឲ្យយល់ដឹងអំពីសារៈសំខាន់នៃការលាងដៃនៅក្នុងពេលដែលយើងក្អកឬក៏កណ្ដាស់តែយើងត្រូវធ្វើយ៉ាងម៉េចខ្លះហើយយើងក៏ផ្លាស់ប្ដូរទម្លាប់ពីការអោបរឹតចាប់ដៃនោះមកជាការសំពះគ្នាហើយក៏សំខាន់បំផុតយើងត្រូវដឹងពីកម្រិតថាកម្រិតនៅក្នុងនេះជៀសវាងការនិយាយឬក៏ការក្អកកណ្ដាស់ទៅតែទឹកមាត់ឬក៏ស្អីហ្នឹងវាមានចម្ងាយប្រវែងណាអញ្ចឹងយើងត្រូវគិតអំពីសុវត្ថិភាពនៅក្នុងការឆ្លងព្រោះនៅក្នុងនេះយើងមិនអាចដឹងថាអ្នកណាមានផ្ទុកឬក៏អ្នកណាអត់ផ្ទុកបានទេចាអញ្ចឹងយើងត្រូវតែមានតែការប្រុងប្រយ័ត្ននេះហើយដែលអាចធ្វើឲ្យយើងម្នាក់នៅរក្សាសុខភាពបានល្អចាហើយសំខាន់បំផុតគឺថារាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនហើយដែលលោកក៏ជាប្រធាននៃគណៈកម្មការជាតិប្រយុទ្ធនឹងជំងឺ Covid នេះផងដែរគឺថាសំខាន់បំផុតគឺយើងរាំងស្ទប់ហៅថាទប់ស្កាត់មិនឲ្យមានការរីករាលដាលនៅក្នុងសហគមន៍ព្រោះថាពេលបច្ចុប្បន្ននេះគឺថាយើងដឹងហើយថាទោះបីព្រះរាជាណាចក្រកម្ពុជាយើងមានអាចទប់ស្កាត់បានមិនឲ្យមានឆ្លងនៅក្នុងសហគមន៍ហើយក៏យើងមានជោគជ័យដែលថាជាស្នាដៃរបស់ក្រសួងសុខាភិបាលនិងក៏ដូចជាក្រមវិទ្យាសាស្ត្ររបស់យើងដែលអាចព្យាបាលបានជានៅជំងឺ Covid នេះហើយឥឡូវនេះយើងនៅសល់តែ2ករណីមកដល់នៅក្នុងថ្ងៃនេះក៏ដោយគឺថានៅតែមានការអំពាវនាវជាបន្តបន្ទាប់មិនឲ្យយើងមានការធ្វេសប្រហែសឡើយហើយជាពិសេសគឺការប្រមូលផ្ដុំមនុស្សច្រើនចាអញ្ចឹងនៅក្នុងលក្ខណៈនេះបានន័យថាដោយសារថាយើងមិនអាចមានសុវត្ថិភាពតែបរិយាណាចក្រកម្ពុជាយើងតែម្នាក់ឯងទេតតែបណ្ដាប្រទេសផ្សេងទៀតហ្នឹងក៏បានហៅថាចាក់ផុតពីជំងឺនេះទាំងអស់គ្នានឹងយើងបានហៅថាសុខសុវត្ថិភាពដូច្នេះនៅក្នុងស្មារតីនេះការអប់រំផ្សព្វផ្សាយរបស់កាកបាទក្រហមកម្ពុជានឹងយើងនៅតែធ្វើជារៀងរាល់ថ្ងៃហៅថាជាភ្លៀងរលឹមដើម្បីទៅដល់បងប្អូនប្រជាពលរដ្ឋនឹងយើងឲ្យមានការយល់ដឹងកាន់តែខ្លាំងបន្ថែមទៀតឬក៏ថាជួបជាបានកាន់តែបានដល់គ្រប់គ្នាតែម្ដងជាពិសេសសកម្មភាពរបស់យើងនេះគឺចុះទៅតាមខ្នងផ្ទះអញ្ចឹងទេការចុះទៅធ្វើតាមខ្នងផ្ទះនេះគឺថានាងត្រូវពេលវេលាជាច្រើនដើម្បីឲ្យបានយល់ជួបជាឲ្យបានខ្លាំងមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋយើងអំពីវិធានការនៃការការពារអញ្ចឹងនៅក្នុងក្រៅអំពីការចុះទៅអប់រំផ្ទាល់នេះក៏យើងមានជាហៅថាសម្ភារៈផ្សព្វផ្សាយដែលបានចែកជូនទៅដល់គាត់ឲ្យទីសម្រាប់យើងគិតថាទី1ការសម្រាប់
ជុំគ្នា4 10អ្នកទៅយើងអាចមើលឃើញក្នុងរូបភាពធំរួចហើយយើងក៏មានជា poster ដែលអាចយកទៅបិទនៅតាមទីតាំងដូចជាតាមផ្ទះតាមមន្ទីរពេទ្យតាមគ្រឹះស្ថានសិក្សាក៏ទៅតាមហាងកាហ្វេជុំគ្នាអញ្ចឹងទៅទី2ទីក៏យើងមានអាចជាបុគ្គលម្នាក់ដើម្បីឲ្យគាត់អាចកាន់មើលបានស្រួលរបស់គាត់ចាអញ្ចឹងយើងនៅតែបន្តការងារអប់រំផ្សព្វផ្សាយនេះតែទន្ទឹមនឹងនោះដែរក៏យើងត្រូវគិតអំពីជីវភាពរបស់បងប្អូនប្រជាពលរដ្ឋយើងដឹងហើយថានៅក្នុងពេលដែលចាប់ផ្ដើមមានបញ្ហាកូវីដនេះគឺកាកបាទក្រហមកម្ពុជាកំពុងតែមានប្រតិបត្តិការដើម្បីចែកឲ្យថាផ្ដល់អំណោយជូនបងប្អូនប្រជាពលរដ្ឋដែលជាអ្នកងាយរងគ្រោះបំផុតដែលនៅក្នុងនោះមានចាស់ឥតទីពឹងមានអ្នកដែលមានពិការភាពមានកុមារកំព្រាមានស្ត្រីមេម៉ាយនិងមានអ្នកផ្ទុកមេរោគអេដសជាដើមអញ្ចឹងដោយសារថាបញ្ហាកូវីដនេះកាកបាទក្រហមកម្ពុជាមិនអាចចោះធ្វើការងាររបស់ខ្លួនបានដោយធម្មតាទេអញ្ចឹងយើងត្រូវគិតថាពេលនេះការងាររបស់យើងទៅតាមរយៈបណ្ដាញសាខាអញ្ចឹងយល់ទៅតាមការណែនាំរបស់សម្ដេចប្រធានលោកបានធ្វើឲ្យថាផ្ដល់នៅអំណោយសម្ភារៈគឺទៅតាមរយៈសាខារបស់យើងអញ្ចឹងការផ្ដល់សម្ភារៈទៅដល់សាខារបស់យើងគឺថាមានជា3លើករួចមកហើយលើកទី1គឺជាឧបករណ៍ដែលសម្រាប់ធ្វើការផ្សព្វផ្សាយហើយនិងឧបករណ៍ការពារព្រោះថាការពារមន្ត្រីរបស់យើងអ្នកស្ម័គ្រចិត្តរបស់យើងចុះទៅគឺគាត់ត្រូវការពារខ្លួនគាត់ដែរអញ្ចឹងយើងមានជាអកលជាជែលហើយនឹងយើងមានសម្ភារៈសម្រាប់ផ្សព្វផ្សាយនៅក្នុងហើយនឹងមានម៉ាស់ទៀតចានៅក្នុងលើកទី2គឺយើងបានបង្កើននៅបរិមាណនៃការចែករបស់យើងព្រោះយើងក៏បានទទួលអំណោយពីសប្បុរសជនមកអញ្ចឹងគឺយើងចែកនៅក្នុងបរិមាណច្រើនជាងមុនទៅដល់សាខាទាំងអស់ហើយជាពិសេសសាខាដែលមានករណីកើតឡើងគឺយើងទទួលបាននៅអត្ថប្រយោជន៍ច្រើនជាងគេបន្តិចចាហើយនឹងលើកទី3គឺយើងបានផ្ដល់នៅជាស្បៀងបន្ថែមទៀតចាអញ្ចឹងស្បល់ហ្នឹងគឺយើងមានជាអង្គសម្រាប់យកទៅជូនបងប្អូនប្រជាពលរដ្ឋដោះស្រាយខាងផ្នែកជីវភាពយើងក៏មានកញ្ចប់ថវិកាសម្រាប់ជូនគាត់ដើម្បីដោះស្រាយទៅតាមជាក់ស្ដែងទៀតដែរព្រោះថានៅកន្លែងខ្លះគាត់ក៏បានទទួលការចូលរួមអំពីសប្បុរសជននៅក្នុងខេត្តសម្រាប់ធ្វើការដោះស្រាយផងដែរចាហើយឥឡូវនេះគឺថាសកម្មភាពរបស់យើងនៅតែបន្តជានិច្ចទោះបីករណីនេះធ្លាក់ចុះដែលនៅមានអ្នកជំងឺតែ2អ្នកក៏ដោយចាចាអរគុណច្រើនចំពោះលោកជំទាវហើយក៏សូមអរគុណចំពោះសកម្មភាពដ៏តស័ក្តិសស្រាំរបស់កាកបាទក្រហមកម្ពុជានៅក្នុងនោះផងដែរតើសប្បុរសជនភាគច្រើនគាត់បានចូលជាសម្ភារៈអ្វីខ្លះចូលមកដល់កាកបាទក្រហមពេលដែលយើងប្រតិបត្តិដូចជាមានអាល់កុលជែលឬក៏អីតើមករហូតមកដល់ពេលនេះទាំងអស់ហ្នឹងទាំងម៉ាស់ទាំងអីតើអាចជួយសរុបចំនួនទេតើបានមានចំនួនប្រមាណដែរចានៅក្នុងនេះយើងថាបើសិនជានៅក្នុងខាងម៉ាស់វិញគឺយើងឃើញថាមានសប្បុរសជនទី1ជាក្រុមហ៊ុនមួយនៅក្នុងកម្ពុជាយើងចាទី2ទៀតគឺយើងមានពីខាងក្រុមហ៊ុនចិនដែលគាត់មានតំណាងប្រចាំនៅតំបន់ស្វ័យយ័តតំបន់ពិសេសនៅទីក្រុងព្រះសីហនុគឺថាម៉ាស់ចំនួន1លានមុនដំបូងយើងទទួលលើកទី1គឺចំនួនតែ10000ទេចាតែដល់លើកទី2យើងទទួលចំនួន1លានចាអញ្ចឹងចំនួន1លាននេះនៅក្នុងបរិមាណច្រើន1លាននេះគឺថាមកជា2ដំណាក់កាលលើកទី1 200,000លើកទី2 80,000អញ្ចឹងនៅក្នុងដំណាក់កាលដែលយើងបានទទួលច្រើននេះហើយតែយើងទី1យើងទទួលតែ10000យើងអាចចែកនៅក្នុងកម្រិត10000នេះជូនសាខាចាអាកុលយើងបានទទួល10000លីត្រដែរនៅក្នុងលើកទី1អញ្ចឹងយើងក្នុងលើកទី1នេះម៉ាស់ហើយនឹងអាកុលនេះគឺយើងបានចែកជូនទៅសាខាទាំង25សម្រាប់ធ្វើប្រតិបត្តិការអញ្ចឹងយើងដឹងថាចំនួននោះវាតិចតួចណាស់សម្រាប់សាខារបស់យើងអញ្ចឹងនៅក្នុងលើកទី2យើងនៅពេលដែលយើងបានទទួលនៅម៉ាស់ចំនួន200,000ហើយនឹងក៏ទទួលអាកុលបន្ថែមទៀតនៅលើកទី2ចំនួន80,000មកហើយនឹងយើងទទួលអាកុលបានបន្ថែមទៀតចំនួន20,000លីត្រទៀតអញ្ចឹងយើងធ្វើការចែកបន្តទៅទៀតដល់បងប្អូនទៅតាមសាខារាជធានីខេត្តរបស់យើងក្នុងបរិមាណច្រើនជាងមុនសម្រាប់ធ្វើប្រតិបត្តិការហើយយើងក៏មានក្រុមហ៊ុនផ្សេងទៀតដែលផ្ដល់នៅជាជែលលាងដៃមានស្រោមដៃសម្រាប់យកទៅជូនហើយនៅក្នុងការដែលយើងបានជូនទៅនេះទី1គឺថាសម្រាប់សេចក្តីត្រូវការរបស់មន្ត្រីដែលបំពេញការងារសិនហើយនឹងទី2ទៀតយើងទៅពិនិត្យមើលថាតើមណ្ឌលសុខភាពយើងដឹងហើយទោះបីរាជរដ្ឋាភិបាលលោកមានវិធានការទៅតាមក្រសួងសុខាភិបាលឲ្យចែកទៅតាមមន្ទីរពេទ្យទៅដល់មណ្ឌលសុខភាពក៏ប៉ុន្តែក្នុងលក្ខណៈណាមួយដែលនៅមណ្ឌលសុខភាពនោះអាចមានទីតាំងនៅឆ្ងាយឬក៏ថាមានការខ្វះខាតគឺយើងត្រូវអាចជួយបំពេញបង្គ្រប់ទៅដល់មណ្ឌលសុខភាពផងដែរចា៎
ចឹងទេសាខារបស់យើងនេះក៏នៅក្នុងឋានៈខេត្តរបស់គាត់ក៏គាត់មានបានទទួលពីសប្បុរសជនផ្សេងទៀតអញ្ចឹងចង្ការដូចនៅខាងកំពង់ឆ្នាំងមុនដំបូងគាត់បានទទួលម៉ាស់ហើយនៅអកលពីយើងផងហើយនៅពីសប្បុរសជនផងអញ្ចឹងគាត់យកទៅចែកជូនដល់បងប្អូនដែលរកស៊ីរត់ម៉ូតូឌុបឬក៏ហៅថារមាក់កង់3អីហ្នឹងគឺថាគាត់ធ្វើការចែកនៅក្នុងសាខាអ្នកណាដែលត្រូវការគឺទៅដល់សាខាដើម្បីនឹងទទួលហើយឥឡូវនេះមកដល់ថ្ងៃនេះគឺយើងឃើញនៅតាមសាខាមួយចំនួនក៏គាត់បានទទួលនៅអំណោយជាសម្ភារៈហើយគាត់បានប្រើប្រាស់ទៅសម្រាប់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋយើងនៅតាមសហគមន៍ចា៎នេះនៅក្នុងផងដែរឃើញថាជំងឺ Covid-19 នៅកម្ពុជាយើងគឺមានការថមថយចាមិនលក្ខណៈខ្លាំងទេក៏ប៉ុន្តែយើងឃើញថាដោយសារតែគ្មានវ៉ាក់សាំងដើម្បីចាក់ការពារទេមករហូតមកទល់ពេលនេះដូច្នេះយើងមិនដឹងថាជំងឺនឹងអាចផុតរលត់ពីផែនដីនៅពេលណាទេដូច្នេះយើងតែងតែភ័យខ្លាចថាខ្លាចលោមានរលកទី2ដែលជាករណីផ្ទុះឡើងវិញដែលត្រូវការគេទាមទារឲ្យប្រជាពលរដ្ឋក៏ជាស្ថាប័នពាក់ព័ន្ធចូលរួមចំណែកដូច្នេះដើម្បីត្រៀមលក្ខណៈរបស់កាកបាទក្រហមកម្ពុជាតើបានត្រៀមរៀបចំឬក៏ចំណាយក្រុងថវិការបស់សប្បុរសជនចូលរួមដើម្បីចូលរួមប្រយុទ្ធប្រឆាំងឬថាប្រយុទ្ធនឹងជំងឺ Covid-19 ចំនួនប្រមាណដែរហើយឬក៏មានវិធានការអ្វីផ្សេងដើម្បីថាយើងនឹងត្រៀមលក្ខណៈរួចជាស្រេចក្នុងការចូលរួមប្រយុទ្ធបន្ថែមទៀតទោះក្នុងកលៈទេសៈណាក៏ដោយចា៎នៅក្នុងរឿងពាក់ព័ន្ធទៅនឹងការថវិកាឬក៏ការគ្រោះទុកនេះដោយក្មួយបានជ្រាបស្រាប់ហើយគឺថានៅក្នុងកាកបាទក្រហមកម្ពុជាទី1នៅក្នុងពេលដំណាច់ឆ្នាំនីមួយគឺថាគណៈកម្មាធិការកណ្ដាលនោះលោកបានអនុម័តនៅកញ្ចប់ថវិកាមួយកញ្ចប់ថវិកានេះគឺជាគេហៅថាកញ្ចប់អតិភិបអញ្ចឹងកញ្ចប់អតិភិបនេះគឺសម្រាប់ការងារជាធម្មតាហើយតែចែកការងារប្រចាំថ្ងៃឧទាហរណ៍ដូចជាថ្លៃទឹកថ្លៃភ្លើងប្រាក់បៀវត្សបុគ្គលិករបស់យើងហើយនឹងការប៉ាន់ប្រមាណទៅលើការធ្វើដំណើរទៅក្នុងខេត្តនៅក្នុងរយៈបាទនៅក្នុងហេតុថាការបំពេញការងារងុយដែលមានលក្ខណៈធម្មតាក៏ប៉ុន្តែទន្ទឹមនឹងកញ្ចប់ថវិកាអតិភិបនេះក៏យើងមានកញ្ចប់មួយទៀតដែលគណៈកម្មការទុកបានទុកដាក់ដោយឡែកមួយហើយហៅថាកញ្ចប់ក្រៅអតិភិបកញ្ចប់ក្រៅអតិភិបនេះគឺសម្រាប់ការងារទៅមានគ្រោះមហន្តរាយផ្សេងគឺយើងមិននិយាយបំពីថាគ្រោះមហន្តរាយធម្មជាតិដែលបង្កឡើងដោយហៅថាទឹកជំនន់ឬក៏រាំងស្ងួតនោះទេក៏ប៉ុន្តែគ្រោះហៅថាជំងឺរាតត្បាតនេះគឺជំងឺឆ្លងនេះក៏ជាគ្រោះមហន្តរាយមួយដែរអញ្ចឹងទេនៅក្នុងនេះគឺថាជាកញ្ចប់ថវិកាក្រៅអតិភិបហើយនៅក្នុងការដែលបំពេញការងាររបស់យើងនៅក្នុងជារៀងរាល់ថ្ងៃឬក៏កញ្ចប់ថវិកានេះគឺដូចក្មួយបានដឹងស្រាប់គឺយើងតែងតែមានការប្រារព្ធទិវាពិភពលោកកាកបាទក្រហមអត្តច័ន្ទក្រហម8ឧសភាជារៀងរាល់ឆ្នាំហើយនៅក្នុងពេលដែលយើងបានកញ្ចប់ថវិកាមកហ្នឹងគឺថាទី1យើងបានចែករំលែកឧទាហរណ៍ជូនទៅមន្ទីរពេទ្យគន្ធបុប្ផាជូនទៅបណ្ដាទៅដល់សមាគមនិងអង្គការមួយចំនួនដូចជាអង្គការសង្គ្រោះជនអស់សង្ឃឹមស្នាមក្តីញញឹមនៃកុមារឬក៏ថាអង្គការគ្រួសារថ្មីកោថ្លង់ហើយនឹងដែលយើងបានជួយជាប្រចាំឆ្នាំចា៎ក៏ប៉ុន្តែសម្រាប់ក្រៅពីនោះគឺថាកញ្ចប់ថវិកាក្រៅអតិភិបសម្រាប់ប្រតិបត្តិការផ្សេងអញ្ចឹងក្នុងករណីដែលមានជំងឺ Covid កើតឡើងនេះវាចូលទៅក្នុងកញ្ចប់ថវិកាមួយដែលហៅថាក្រៅអតិភិបសម្រាប់នៅក្នុងពេលឆ្លើយតបទៅនឹងគ្រោះមហន្តរាយអញ្ចឹងនៅក្នុងពេលនេះគឺថាអ្វីដែលយើងធ្វើប្រតិបត្តិការនៅក្នុងឆ្នាំនេះការងារប្រចាំឆ្នាំរបស់យើងនៅក្នុងឆ្នាំ2020យើងផ្អែកទៅលើថវិកាដែលយើងរកបានពី8ឧសភានៅឆ្នាំ2019អញ្ចឹងនៅក្នុងពេលដំណាក់កាល COVID នេះយើងបានឃើញថារាជរដ្ឋាភិបាលលោកបានអំពាវនាវហើយនឹងបានបង្កើតនៅមូលនិធិជំងឺ COVID-19 អញ្ចឹងនៅក្នុងរយៈពេលដែលនៅក្នុងមានការអំពាវនាវនេះយើងដែលជាកាកបាទក្រហមកម្ពុជាយើងអត់មានការអំពាវនាវរឿង COVID ហ្នឹងទេចាអញ្ចឹងព្រោះថាមិនឲ្យមានការផ្ទួនគ្នានឹងទេយើងនៅក្នុងនាមជាមន្ត្រីបុគ្គលិករបស់កាកបាទក្រហមកម្ពុជាគឺយើងមានស្មារតីមួយនាំគ្នាប្រមូលហើយថាតាមការស្ម័គ្រចិត្តរបស់មន្ត្រីបុគ្គលិកថាដឹកនាំរបស់យើងបានមកកញ្ចប់យកទៅចូលរួមចំណែកជាមួយនឹងមូលនិធិ COVID-19 ចាអញ្ចឹងតែនៅក្នុងនេះក៏ដល់សាមានសប្បុរសជនមកចំណែកដែលបានចូលមកដល់ផ្ដល់ជាសម្ភារៈឧបករណ៍នេះដូចថាអាកលម៉ាស់អីហ្នឹងគឺដើម្បីសម្រាប់យើងយកចែកជូនទៅដល់សាខាសម្រាប់ធ្វើការងាររបស់យើងអាហ្នឹងយើងទទួលចាចានៅក្នុងនោះផងដែរឃើញថាពេលនេះមានវិបត្តិនៅជំងឺ Covid-19 ជុំវិញទៅនឹងវិបត្តិនេះតើមានការនិយាយទៅគឺតាក់ទងទៅនឹងសប្បុរសជនដែលគាត់ចូលរួមនៅកាកបាទក្រហមតើមានករណីថមថយជាងរាល់ឆ្នាំទេឬក៏យ៉ាងម៉េចដែរចា
នៅក្នុងការងារនេះដែលយើងបានថាវាមានការផ្លាស់ប្ដូរយោបល់គ្នានៅក្នុងកាកបាទក្រហមកម្ពុជារួចមកហើយជាពិសេសគឺថាការគិតគូររបស់សម្ដេចគតិប្រិមិត្តបណ្ឌនីហ៊ុនសែនជាប្រធានអញ្ចឹងទេនៅក្នុងមុខចំពោះមុខស្ថានភាពកូវីដនេះភ្លាមយើងត្រូវគិតថាទី1កាកបាទក្រហមកម្ពុជាបានត្រៀមរៀបចំទិវាពិភពលោកកាកបាទក្រហមអាចារ្យក្រហម8ឧសភាព្រោះនេះគឺជាការងារដែលយើងធ្វើជារៀងរាល់ឆ្នាំហើយឲ្យតែចាប់ផ្ដើមឆ្នាំភ្លាមពីយើងចាប់ផ្ដើមគិតគូររឿងហ្នឹងអញ្ចឹងយើងក៏មានបង្កើតជាគណៈកម្មការដោយរាល់ដងហើយយើងក៏មានការប្រជុំជាបន្តរៀបចំតែចូលរហូតដល់ពេលដែលយើងកើតមានហៅថាករណីនេះកើនឡើងនៅក្នុងប្រជាជាតិកម្ពុជាសម្ដេចគតិប្រិមិត្តនេះលោកបានយល់ឃើញថាយើងត្រូវមានការហៅថាទុនភ្លន់ទៅតាមសភាពការឆ្លើយតបទៅនឹងតម្រូវការថ្មីរបស់យើងអញ្ចឹងទេនៅក្នុងការប្រារព្ធទិវាពិភពលោកកាកបាទក្រហមអាចារ្យក្រហមនេះអញ្ចឹងយើងបានឯកភាពគ្នាហើយនឹងក៏ថាយើងត្រូវផ្អាកនៅការប្រារព្ធពិធីរបស់យើងទី1ដើម្បីជៀសវាងការប្រមូលផ្ដុំមនុស្សច្រើនចាទី2ទៀតគឺយើងថារាជរដ្ឋាភិបាលក៏លោកត្រូវការសប្បុរសជនដើម្បីនឹងចូលរួមដែរអញ្ចឹងយើងត្រូវរៀបចំចំទៅតាមលទ្ធភាពរបស់យើងដែលយើងអាចធ្វើបានចាហើយយើងក៏ថាសប្បុរសជនក៏លោកយើងយល់ឃើញថាវាជាបន្ទុកមួយដែរព្រោះថានឹងត្រូវរៀបរែកទី1រឿងកូវីដផងនិងទី2ត្រូវជួយកាកបាទក្រហមកម្ពុជាផងអញ្ចឹងយើងត្រូវធ្វើទៅតាមលទ្ធភាពរបស់យើងចានៅក្នុងរយៈពេលនេះអញ្ចឹងបាននិយាយថាយើងផ្អាកការធ្វើ meeting ហើយនៅតាមបណ្ដាសាខាខេត្តទាំង25រាជធានីខេត្តក៏មុនដំបូងយើងថាគាត់អាចរៀបចំបានដោយសារតែយើងនៅក្នុងស្ថានភាពខេត្ត3នេះយើងឃើញថាមានតែខេត្តមួយចំនួនទេអញ្ចឹងទេយើងឃើញថាអាចគាត់បើសិនជាខេត្តហ្នឹងគាត់អាចធ្វើបានហើយគាត់ធ្វើក៏ប៉ុន្តែយើងដល់ពេលមកដល់ស្ថានភាពមួយដែលយើងដឹងថាការប្រមូលផ្ដុំមនុស្សច្រើនការនៅចិត្តគ្នាការអីអាចនាំមានឲ្យប៉ះឆ្លងដែលយើងមើលទៅមិនអាចមើលឃើញហ្នឹងអញ្ចឹងគឺថាសម្រាប់ឲ្យផ្អាកទាំងអស់គ្នាតែម្ដងដូច្នេះការរកមូលនិធិរបស់កាកបាទក្រហមកម្ពុជាគឺយើងលក្ខណៈហៅថាស្ងាត់ស្ងៀមមិនថាជាស្ងាត់ស្ងៀមប្រមាណទេយើងការអំពាវនាវក៏ប៉ុន្តែទៅតាមរយៈមិត្តរយៈភ័ក្តិហើយនៅទៅតាមគណៈកម្មាធិការកណ្ដាលរបស់យើងដែលហៅថាចលនាសប្បុរសជនថាយើងហើយនឹងយើងមានសេចក្តីប្រកាសព័ត៌មានរបស់យើងចុះថ្ងៃទី3ខែមីនាហ្នឹងថាផ្អាកមែនក៏ប៉ុន្តែការរកមូលនិធិរបស់យើងនឹងនៅតែរក្សាដដែលដោយសារថាបើសិនជាសកម្មភាពការងាររបស់កាកបាទក្រហមកម្ពុជាតិចច្រើននៅវិសាលភាពធំតូចជួយប្រជាពលរដ្ឋបានប៉ុណ្ណាគឺអាស្រ័យទៅលើថវិកាដែលយើងបានទទួលពីសប្បុរសជនព្រោះយើងជាសមាគមជាតិយើងអត់មានកញ្ចប់ថវិកានៅក្នុងរាជរដ្ឋាភិបាលទេអញ្ចឹងអ្វីគឺយើងត្រូវតែមានការជួយឧបត្ថម្ភគាំទ្រអំពីសប្បុរសជនទេទើបយើងអាចធ្វើសកម្មភាពការងាររបស់យើងបានហើយបើសិនជាយើងអំពីថាទំហំនៃការចូលរួមនៅក្នុងចំណុចទី1យើងឃើញថាបើសិនជាយើងប្រៀបធៀបអំពីចំនួនថវិកាមកដល់ថ្ងៃនេះមកដល់ថ្ងៃនេះគឺយើងប្រៀបធៀបអំពីចំនួនថវិកាគឺយើងគិតថាវាមិនអាចដូចរាល់ឆ្នាំបានទេព្រោះមិនមែនជាស្ថានភាពមួយដែលប្រក្រតីទេគឺហៅថាវាមានស្ថានភាពមួយដែលស្ថិតនៅក្នុងហៅថាគ្រោះឬក៏វិបត្តិជំងឺ Covid ហើយមិនមែនតែប្រជាជាតិកម្ពុជាទេនេះគឺនៅតាមគឺជាវិបត្តិសេដ្ឋកិច្ចពិភពលោកតែម្ដងចាហើយដែលអ្នកខ្លះគេហៅថាជាសង្គ្រាមលើកទី3ផងបើសិនជានេះយើងគិតឃើញថាបើសង្គ្រាមលើកទី1លើកទី2ក៏ដោយក៏យើងគិតថាមានតែប្រទេសមួយចំនួនទេដែលទទួលផលប៉ះពាល់ក៏ប៉ុន្តែនេះគឺប្រទេសជាង200ហើយដែលទទួលផលអញ្ចឹងគឺជារឿងពិភពលោកទាំងមូលចាអញ្ចឹងទេនៅក្នុងនេះបើយើងគិតអំពីហៅថាចំនួនថវិកាវាមិនអាចទៅសន្ទុះដូចឆ្នាំកន្លងទៅទេក៏ប៉ុន្តែបើយើងគិតអំពីទឹកចិត្តរបស់សប្បុរសជនដែលចូលរួមវិញនោះគេហៅថាជាការមួយគេថាជាតម្លៃមួយធំធេងណាស់សម្រាប់កាកបាទក្រហមកម្ពុជាព្រោះថាសប្បុរសជនដែលលោកទី1លោកចែករំលែកទៅដល់រឿងហៅថាជាមួយរាជរដ្ឋាភិបាលនៅក្នុងការប្រយុទ្ធទៅក្នុងមូលនិធិហើយថាជំងឺ Covid-19 នេះផងទី2ទៀតគឺថាចែករំលែកមកកាកបាទក្រហមកម្ពុជាហើយអញ្ចឹងទៅយើងឃើញថាសប្បុរសជននៅក្នុងពេលនេះមកដល់កាកបាទក្រហមកម្ពុជាកន្លងមកយើងនៅក្នុងការទទួលសប្បុរសជនគឺថាយើងមានកម្រិតច្រើនដោយសារថាយើងរៀបចំជាមេទីវេទិការបស់យើងនឹងតូចយើងអាចទទួលបានត្រឹមតែ1000អ្នកអីអញ្ចឹងទៅយើងច្រើនថាអ្នកណាដែលមកក្រោយអញ្ចឹងទៅយើងថាអស់សម័យអស់
អស់កន្លែងអស់អីចឹងតែនៅក្នុងឆ្នាំនេះយើងឃើញថាបានមានអ្នកសប្បុរសជនជាច្រើនតែគាត់មកតែគាត់ថាចង់ចូលរួមកាកបាទក្រហមជាយូរហើយក៏ប៉ុន្តែមិនដែលមានឱកាសឥឡូវនេះគឺថាបានមកជាបន្តបន្ទាប់មកដល់កាកបាទក្រហមកម្ពុជាហើយដូចថាបង្ហាញនៅក្តីរីករាយនិងសប្បាយចិត្តដែលថាតិចក្តីច្រើនក្តីវាជាសទ្ធាជ្រះថ្លានិងគឺជាការចែករំលែកហើយដែលខ្ញុំយល់ឃើញថាប្រជាពលរដ្ឋរបស់យើងគឺថាលោកហើយថានៅក្នុងការយល់មួយច្បាស់អំពីបន្ទុករបស់រដ្ឋាភិបាលក៏ដូចជាហើយថាការរួមចំណែករបស់កាកបាទក្រហមកម្ពុជាអញ្ចឹងគាត់ថាំងខ្ញុំទៅកូវីដផងខ្ញុំក៏មកកាកបាទក្រហមកម្ពុជាផងដែរដើម្បីចូលរួមនៅក្នុងថាការជួយតិចក្តីច្រើនក្តីទៅតាមលទ្ធភាពរបស់គាត់ចា៎ចាអរគុណច្រើនចំពោះលោកជំទាវនៅក្នុងនោះផងដែរប៉ុន្តែដូចជាលោកជំទាវបានលើកឡើងជុំវិញទៅនឹងវិបត្តិកូវីដដែលធ្វើឲ្យចាំនិយាយទៅគឺសកលលោកជួបនៅវិបត្តិនេះមិនថាសេដ្ឋកិច្ចក៏ដូចជាការអភិវឌ្ឍប្រទេសដូច្នេះហើយចំពោះការចូលរួមរបស់សប្បុរសជននៅពេលនេះត្បិតតែលោកជំទាវលើកថាមានលក្ខណៈចាស់វាមិនដូចពីឆ្នាំមុនក៏ប៉ុន្តែទៅទៅនេះតើលោកជំទាវមានសារអ្វីជាការអំពាវនាវបន្ថែមក៏ដូចជាការអរគុណទៅដល់សប្បុរសជនទេក្នុងការចូលរួមនៅទឹកចិត្តនិងថវិកាក្នុងការចូលរួមជួយដល់ប្រជាពលរដ្ឋតាមរយៈកាកបាទក្រហមកម្ពុជាចាសសូមគោរពអញ្ជើញនៅក្នុងនេះគឺថាទីមួយខ្ញុំត្រូវគោរពថ្លែងនៅអំណរអគុណសិនគឺថាទីថ្វាយអំណរព្រះរាជគុណចំពោះព្រះករុណាព្រះមហាក្សត្រជាអង្គម្ចាស់ជីវិតដ៏ត្បូងក៏ដូចជាសម្ដេចព្រះវររាជមេដាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាទោះបីគេថាសម្ដេចព្រះវររាជមេដានោះមុនយាងចេញដំណើរទៅពិនិត្យបរិសុខភាពនេះគឺបានជួយកសិទិវា8ឧសភានឹងជាស្រេចគេថា$20,000សហរដ្ឋអាមេរិកចំណែកព្រះករុណាព្រះមហាក្សត្រហ្នឹងព្រះអង្គស្ថិតនៅថាដើម្បីពិនិត្យបរិសុខភាពមែនក៏ប៉ុន្តែពេលបានដឹកចិត្តទៅដល់ថ្ងៃ8ឧសភានោះក៏បានចាត់បរិយាតំណាងនោះដើម្បីយកបរិយាទ្រព្យទៅមកជូនដល់កាកបាទក្រហមកម្ពុជាអញ្ចឹងថាសុខនិងទុក្ខរបស់ប្រជាពលរដ្ឋគឺនៅក្នុងហារតីរបស់ព្រះអង្គជានិច្ចចាទើបនោះដែរគេថាសូមអរគុណចំពោះសម្ដេចឯកឧត្តមលោកជំទាវលោកស្រីទាំងអស់ដែលតែងតែនៅឲ្យថាឧបត្ថម្ភគ្រប់គ្រងដល់កាកបាទក្រហមកម្ពុជានៅក្នុងការរកមូលនិធិនេះហើយក៏ទន្ទឹមនោះដែរគឺថាទី1ទោះបីថាកាកបាទក្រហមកម្ពុជាត្រូវការថវិកាមែនពិតក៏ប៉ុន្តែនៅក្នុងការអំពាវនាវគឺថាទី1សូមអំពាវនាវបងប្អូនប្រជាពលរដ្ឋយើងគឺថាត្រូវបន្តយកចិត្តទុកដាក់នៅក្នុងការអនុវត្តហើយថាការថែទាំសុខភាពផ្ទាល់ខ្លួនផងក៏ប៉ុន្តែក៏ត្រូវគិតអំពីថាកូវីដវាមិនភ្លេចយើងទេតែយើងអាចភ្លេចកូវីដចាហើយក៏ត្រូវគិតថាខ្ញុំចាំច្បាស់ថានៃប្រសាសន៍ខាងក្រសួងសុខាភិបាលគឺថាស្ថានភាពវានៅផុយស្រួយសម្រាប់ប្រជាណាចក្រកម្ពុជាយើងហើយជាសំខាន់បំផុតគឺថាយើងត្រូវនាំគ្នាទប់ស្កាត់កុំឲ្យមានការហៅថារលកទី2នៃជំងឺ Covid អញ្ចឹងគឺថាយើងត្រូវតែបន្តរក្សានៅអនាម័យការបន្តការលាងដៃឲ្យបានស្អាតនៅក្នុងគ្រប់ពេលវេលាដែលយើងមានការប៉ះពាល់អ្វីៗរក្សានៅគម្លាតនៅក្នុងការធ្វើការងាររបស់យើងឬក្នុងការប្រស័យតាក់ទងគ្នាហើយជៀសវាងការប្រមូលផ្ដុំគ្នាច្រើនចា៎គឺថាត្រូវចូលរួមអនុវត្តនៅវិធានការទាំងអស់នេះដើម្បីយើងទប់ស្កាត់ហើយនឹងយកឱកាសដើម្បីថាទោះយើងឃើញថានៅក្នុងពេលដែលមានវិបត្តិកើតឡើងគឺថាប្រទេសមួយបិទព្រំដែនរបស់ខ្លួនអញ្ចឹងគឺជាឱកាសមួយដែលយើងត្រូវហៅថាកសាងសមត្ថភាពរបស់ខ្លួននៅក្នុងការដោះស្រាយការផ្គត់ផ្គង់នៅក្នុងប្រទេសអញ្ចឹងមានតែការចូលរួមចំណែកនៅក្នុងការបង្កើនផលកសិកម្មរបស់យើងទេដើម្បីយើងអាចផ្គត់ផ្គង់បានសេចក្តីត្រូវការនៅក្នុងប្រទេសរបស់យើងដោយផ្ទាល់ហើយទន្ទឹមនោះដែរគេថាសូមអំពាវនាវថាសប្បុរសជនដែលលោកមានលទ្ធភាពមានសទ្ធាជ្រះថ្លាហើយចង់ចូលរួមជាមួយកាកបាទក្រហមកម្ពុជាគឺថាសូមអញ្ជើញជាបន្តបន្ទាប់ថានៅទីស្នាក់ការកណ្ដាលក្រុមការងាររបស់យើងនៅតែធ្វើការជារៀងរាល់ថ្ងៃដើម្បីទទួលនៅថវិកាហើយនៅតាមសាខានីមួយនោះលោកក៏ចាត់ចែងមានការអំពាវនាវទៅតាមសាខាទាំង25រាជធានីខេត្តផងដែរចា៎អរគុណច្រើនចំពោះលោកជំទាវក្នុងការចូលរួមយ៉ាងសស្រាក់សស្រាំក្នុងការនិយាយទៅរួមគ្នាក្នុងការកសាងនៅសុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋក្រៅពីសម្រាលនៅទុក្ខលំបាកដល់ប្រជាជនងាយរងគ្រោះបំផុតនៅ
ក្នុងប្រទេសកម្ពុជាហើយចានេះខ្ញុំក៏សូមអរគុណផងដែរទៅដល់ចាព្រះមហាក្សត្ររួមទាំងចាសម្ដេចម៉ែដែលបានតែងតែផ្ដល់ថវិកាចាប្រជាពលរដ្ឋថ្វាយចាជូនកាកបាទក្រហមកម្ពុជាហើយក៏សូមអរគុណទៅដល់សប្បុរសជនដែលតែងតែបន្តក្នុងការចូលរួមចាផ្ដល់ថវិកាជូនកាកបាទក្រហមដើម្បីផ្គប់ផ្គង់ធ្វើយ៉ាងណាយកនៅថវិកានេះជួយទៅដល់ប្រជាពលរដ្ឋងាយរងគ្រោះបំផុតនៅទូទាំងប្រទេសកម្ពុជាចាហើយនេះខ្ញុំក៏សូមអរគុណចំពោះលោកជំទាវម៉ារីសភៈដែលបានចាខិតខំប្រឹងប្រែងចាមិនត្រឹមតែការងារនៅក្នុងស្នាក់ការកណ្ដាលនេះទេគឺចុះដោយផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋក្នុងការផ្ដល់ក៏ដូចជាណែនាំទៅនឹងសារសុខភាពដល់បងប្អូនប្រជាពលរដ្ឋហើយក្នុងឱកាសនេះក៏សូមអរគុណចំពោះចាសម្ដេចគតិប្រិទ្ធបុរនីហ៊ុនសែនដែលជាប្រធានកាកបាទក្រហមកម្ពុជាដែលមនុស្សលើសកលលោកដែលតែហៅងារថាមេដាមនុស្សធម៌ចាគឺពិតណាស់គឺលោកអ្នកម្ដាយគឺតែងតែយកចិត្តទុកដាក់មិនថាពេលវេលាណាទេ24ម៉ោងលើ24ម៉ោងគឺតែងតែស្វះស្វែងក្នុងការគៀកគររថវិកាក្នុងកលៈទេសៈណាក៏ដោយមិនថាជួបនៅវិបត្តិ COVID-19 នៅតែខិតខំដាក់ចេញនៅផែនការការងារនៅទិសដៅមួយចំនួនធ្វើយ៉ាងម៉េចបន្ទប់បង្រងក៏ដូចជាក្នុងការលើកកម្ពស់ទៅដល់បងប្អូនប្រជាពលរដ្ឋកុំឲ្យមានជួបវិបត្តិខ្វះខាតច្រើនទៅដល់សុខភាពក៏ដូចជាជីវភាពរស់នៅចាដូចនេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋទាំងអស់នឹងចូលរួមក្នុងការទប់ស្កាត់និងការពារសុខភាពយើងពីជំងឺ COVID-19 ទោះបីតែយើងមិនបានចូលរួមចំណែកជាថវិកាឬក៏អ្នកខ្លះទៅចាក៏មិនបានចូលរួមក្នុងការព្យាបាលទៅដល់អ្នកជំងឺផ្ទាល់ក៏ប៉ុន្តែយើងចាសំខាន់បំផុតគឺកុំឲ្យមានជំងឺទៅឲ្យអ្នកគ្រូពេទ្យលោកគ្រូពេទ្យចាឲ្យគាត់ចាជាបន្ទុកមួយទៀតដែលអាចជាអហានិភ័យទៅដល់ទាំងគ្រូពេទ្យនិងអ្នកដែលកំពុងតែទទួលរងដែលមានជំងឺនឹងស្រាប់ចាអញ្ចឹងយើងរួមគ្នាទាំងអស់គ្នាមិនថាខ្លួនខ្ញុំចាលោកជំទាវផ្ទាល់ចារួមទាំងបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនាយើងនិងគ្រួសារយើងកុំឲ្យមានជំងឺ COVID-19 យើងក៏មិនមានជំងឺឆ្លងទៅដល់សហគមន៍ចាពេលដែលយើងមិនមានជំងឺដល់សហគមន៍ដែលជាហានិភ័យដែលហាក់ទៅជាលក្ខណៈផ្ទុះជាលើកទី2ឬក៏ហៅថារលកទី2កើតមានដូច្នេះប្រទេសកម្ពុជាយើងនឹងអាចសម្លាប់នៅជំងឺ COVID-19 នៅកម្ពុជាទាំងស្រុងក្នុងពេលដ៏ឆាប់ខាងមុខនេះចាសូមអភ័យទោសចំពោះទស្សនិកជនផងដែររាល់ចំណុចខ្វះខាតណាមួយនៅក្នុងកិច្ចសម្ភាសនៅពេលនេះគណៈនេះវត្តមានចាស់លោកជំទាវម៉ារីសភៈរួមទាំងនាងខ្ញុំសាច់ចនកណាក៏បានដល់ទីបញ្ចប់ក៏សូមខន្តីទោសរាល់ចំណុចខ្វះខាតណាមួយគណៈនេះយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណនិងសូមជម្រាបលា